You're watching EAC News. Thank you for joining us. The Ministry of Water Resources and Meteorology said that Cambodia will feel the effects of the fourth typhoon this season, along with moderate southwest monsoon winds in the eastern Pacific Ocean this week. EAC News reporter Anthony Ellis has the details. The typhoon dubbed Talim is expected to cause light to moderate rainfall mixed with thunderstorms and heavy winds in both the central lowlands and the highlands. Coastal areas can expect moderate to heavy rain mixed with thunderstorms and heavy winds. There will be strong winds in the sea causing dangerously high waves. The ministry also warned of active low-pressure areas that could become the new typhoon as it enters the northern Philippines in the coming days. The Ministry of Water and Resources issued a similar warning last week about the weather that resulted in tourists on the islands near Sentinelville unable to travel in the sea for over 2 days. The ministry called on everyone to be vigilant against the stormy weather. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Early this morning, the National Election Committee started to send ballots, confidential seals, indelible ink, and other materials to be distributed to Cambodia's 25 provinces that will hold national elections on July 23rd. EAC News reporter Anthony Ellis has the details. NEC spokesman Hung Putia confirmed that the NEC has printed more than 13 million ballots, over 11 million of which will go directly to the voting stations, while more than 1 million will be held in provincial capitals. While there are only around 9.7 million people eligible to vote, the government keeps extra ballots on hand to supplement destroyed or mistakenly marked ballots. Chairman of the National Electoral Committee, Plak Chan, said that the government have ordered 52,000 bottles in indelible ink from India, which will be distributed to 23,789 polling stations, and an average of 270 ml bottles will be distributed to each station, while Cambodians voters will dip their index finger to prove that they have voted. More than half of the registered voters in this election are women, and voter turnout is expected to be high based on the President of encouragement of the Prime Minister Hun Sen and the measures he has put in place, such as buses to transport people to their hometowns and requesting employers to give their workers 3 days off to vote from July 22nd to 24th. Campaign season officially ends on Friday, while the 7th National Assembly election will take place this Sunday, the 23rd of July. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Phra Sihanouk Governor Koik Chamran ordered authorities to employ 5 ships to return tourists to the mainland who had been stranded on nearby islands by unfavorable weather conditions for 2 days. The governor ordered ships to retrieve the tourists yesterday, claiming that the weather had finally settled down enough to safely transport tourists from the islands via ship. He advised authorities to remain vigilant during the transport, despite improved weather, and ordered naval police officers to accompany the tourists, who must all wear life jackets. Governor Koik Chamran issued a voice message on July 15th, calling on all citizens and tourists to avoid traveling by sea due to dangerous weather conditions which could cause accidents. He also advised the authorities to prevent citizens and fishermen from traveling by sea, saying that if they had traveled to the islands, they must contact the community or the authorities so that they can be returned to the mainland. The Ministry of Water Resources and Meteorology had issued a warning to coastal areas about the potential for strong winds and high waves. It said that starting on July 15th, a typhoon would be entering the South China Sea and continuing to the north to the Vietnam Sea until July 19th. Causing rain and dangerous conditions at sea. The ministry has also warned of the possibility of another typhoon forming over the northern Philippines in the coming days. The Ministry of Water Resources called on people to be vigilant about the incoming weather. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. With 1 week left before Cambodians head to the polls on July 23rd, Prime Minister Hun Sen continues to call for all eligible voters to fulfill their civic duty on Sunday. In a telegram message from July 16th, the Prime Minister said that this year's election campaign season has been a positive experience and he encouraged people to vote. He wrote, quote, "It has been 16 days since the start of the election campaign, and all the participating political parties have been campaigning actively and happily, as if the campaign season is a joyful festival." He then spoke on behalf of the King, the National Election Committee, and the Office of Prime Minister, urging all registered voters to head to the polls this Sunday, July 23rd.
This is the 7th National Assembly election to take place since Cambodia implemented its first free election in 1993. 18 parties are on the ballot this year. However, the NEC has faced backlash for denying the major opposition Candlelight Party from participating this year, citing insufficient paperwork. The Prime Minister has called on the government to provide buses to those who need to return to their hometown to vote, leaving little excuse for any registered voter not to participate in this year's election. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. The Candlelight Party, founded in association with exiled opposition leader Sam Rainsy, is mired in controversy once more after 2 members were arrested this week in connection to reports of people inciting the public to invalidate their ballots by incorrectly marking them. Those arrested have confessed that they were following the orders of Sam Rainsy, despite repeated claims from the Candlelight Party that it is no longer associated with Rainsy. Yesterday, Candlelight Party executive Lee Ri and acting chairman of the Phnom Penh Candlelight Party, Bun Ket, went to court to face accusations that they tried to convince people to invalidate their votes on July 23rd, in protest of the National Election Committee's refusal to allow the Candlelight Party to run in this election. Following the arrests, the Candlelight Party issued a letter stating that the arrests were only done to threaten the party's activities. The letter said, quote, "The Candlelight Party calls on the authorities to release Lee Ri and Bun Ket so that they can reunite with their families and continue their political activities with the Candlelight Party," end quote. Bun Ket issued a video confession that same day, which was made public on Prime Minister Hun Sen's Telegram channel. In the video, he says his actions were meant to incite people to destroy their ballots on the instructions of Sam Rainsy. ថ្មីនេះខ្ញុំបានទទួលបញ្ជាពីទឹកដិតសំរងស៊ីឲ្យខ្ញុំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យចូលរួមបោះឆ្នោតសម្រាប់នៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះឲ្យគូសស្លឹកឆ្នោតខ្វែងចោលដែលផ្ទុយពីឆន្ទៈរបស់ប្រជាពលរដ្ឋអាស្រ័យដោយបានរៀបរាប់នៅខាងលើនេះសូមសម្ដេចអត់អោនទោសដល់រូបខ្ញុំបាទដែលបានអនុវត្តខុសកន្លងមក The PM commented on his telegram that despite the Candlelight Party's insistence that it respects state procedures, its members are committing crimes in the name of Sam Rainsy. He asked, quote, "Is the Candlelight Party going to take responsibility for this?" End quote. The newly amended election law that went into effect a few weeks ago stipulates that those who incite voters or destroy or damage their ballots will be fined 5 to 20 million rial, or about $1,200 to $4,800, by the National Election Committee before any criminal charges are considered. The law also states that political parties that commit the same offense may be disqualified from participating in the election for at least 5 years. NEC spokesman Heng Putia told EAC News that so far the NEC has received 11 complaints regarding incitement to destroy ballots. He added that the process of resolving complaints is currently underway at the provincial and capital NEC committees. He noted that if found guilty, the crime carries a fine of 5 to 20 million rial, according to the law, and that this does not include any penalties of other crimes which may have been committed. When asked about the strength of the case against the arrested Candlelight Party members, he confirmed that it is not yet possible to determine the outcome, as it's pending further investigation. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Cambodia's 3 international airports received a total of 2.48 million passengers in the first half of 2023, a 270% increase when compared to the same time last year. The numbers are consistent with Cambodia's overall increase in tourism revenue, reported from popular sites like the Angkor Temple Complex and Preah Vihear Temple. EAC News reporter Anthony Ellis has more. According to a report of the State Secretariat of Civil Aviation, passengers flew in nearly 25,000 flights from January to June. Cambodia recorded around 2.57 million international visitors in the first 6 months of this year, a sharp increase of just over 500,000 who visited during the same period last year, the Tourism Ministry reported last week. In March, EAC News spoke to the Secretary of State of Civil Aviation, Sin Chensais Vutta, said that the largest number of flights was between Cambodia and Thailand, totaling 890 flights. Flights to and from China come in second, with 410 flights in the first 3 months of 2023.
Top Secretary of State and spokesperson of the Ministry of Tourism said that the government's efforts to regenerate tourism numbers is responsible for the increase, especially by the re-establishing flight routes and opening new ones. The reconnection of air flights and the increase of routes, particularly direct flights to Cambodia, have made it easier for passengers to travel to Cambodia, he stressed. While passengers' numbers are up, air freight numbers have decreased by 17% when compared to the first 6 months of 2022. The three airports handle some 24,000 tonnage of air freight between January and June. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The General Secretariat of the Council for the Action of Persons with Disabilities organized a national information technology competition for young people with disabilities on Saturday. The Council will select 4 winners to compete in the Global IT Challenge, or GITC, held in the United Arab Emirates and online from October 24th through 29th. EAC News reporter Anthony Ellis has more. The IT exam was open to young people with disabilities from Lavala Primary School. The National Institute of Special Education, Paul Ansole Defant, exceeded online Cambodia and community youth who were able to take the test in person and online. Candidates who passed the exam on Saturday will go to the complete in the semi-finals of the international competition on July 25th to the 26th. The 4 top scorers will be chosen to represent Cambodia in person at the competition in Abu Dhabi, while those who lower scores will be able to participate online competition. The GITC for youth with disabilities is meant to strengthen the ICT capacity of the young people with disabilities, lay the foundation for social progress, and raise awareness for digital accessibility for young people with disabilities. By 2024, it will be developed into more sustainable competition, strengthening the credibility of the internationally renowned competition and in the independence of the participating countries. Anthony Ellis, EAC News. Watching EAC News, thank you for joining us. Prime Minister Hun Sen made an effort to clarify his message, linking the setbacks of Thai politician Pita Limjaroenrat to the failure of his own political opponents. His tweet from last night appears to have caused a stir among some Thai nationals, but the Prime Minister insists he is ready to respect their choice and work with whichever leader they choose. In a Twitter post this morning, the Prime Minister said that he has no intent of interfering in Thailand's internal affairs, but that Cambodian groups who use Pita's name for political gain saw their wishes dissolve like, quote, salt in water when the Thai MP did not receive enough parliamentary votes to become prime minister yesterday. Pita is the leader of the progressive Move Forward party that won the most votes in Thailand's general election on May 14th. Yesterday, he failed to win enough votes in the parliamentary confirmation. However, he says he will not surrender, and his party is already strategizing for the next vote, which is expected to be held next week. In a since-deleted tweet from July 13th, Prime Minister Hun Sen, the unnamed Cambodian, quote, extremist groups were using Pita's political gains as their own. He claimed to have heard in a foreign radio broadcast that his political opponents had plans to enter Cambodia through Thailand once Pita assumed his role as prime minister. The post received a lot of attention from Thai nationals, to which the PM responded, quote, Thai people commented in Thai language, which I could not understand, end quote. He emphasized that he respects the decisions of the Thai people and will work with whichever leader they appoint. However, he warned his opponents not to use political careers of others to further their agenda, which, quote, destroys their own nation, end quote. Kristen Winters, EAC News. តើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រាតិកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារាតិកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរាតិកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ
និង016 823 848រាធិការទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់រាធិការ Entertainment ក្រុមតន្ត្រីអាជីពកំសាន្តបែបស្រាលពីរោះមិនថ្លង់ភ្ញៀវរំភើបចិត្តពិធីរឹតតែអស្ចារ្យ Relax រាធិការ Entertainment ញ៉ាំងឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអធិកអធមរាធិការ Entertainment ក្រុមតន្ត្រីដ៏ល្អសម្រាប់ក្រុមគ្រួសារលោកអ្នកសូមអញ្ជើញកក់ពីឥឡូវនេះសម្រាប់កម្មវិធីលោកអ្នកតាមរយៈលេខទូរស័ព្ទ017 838 889 012 843 844 និង016 823 848 EAC News' audience is growing. Our YouTube channel has over 150,000 verified subscribers. To mark the milestone, we've received the Silver Creator Award from YouTube. It's given to channels with over 100,000 subscribers. YouTube CEO Susan Wojcicki says the award celebrates EAC News' hard work and incredible achievement. She says we've brought a unique voice and style to the world, but have also created valuable connections and built a community along the way. The next milestone we're going for is 1 million subscribers, and we'd really like that Gold Creator Award. So if you're not already a subscriber, head to YouTube and search for EAC News. Subscribers get alerts when the daily roundup is premiering and live events are streaming. Get all the latest breaking news and updates from Cambodia in English. The EAC News channel on YouTube. Cambodia made clear. If it's happening and you need to know about it, you'll get it all right here. EAC News brings you updates and breaking news in English across all of our platforms and channels. The EAC News app, YouTube, Facebook, Telegram, Twitter, and our website www.eacnews.asia. EAC News' passionate team of reporters, writers, cameramen, and video editors are hard at work around the clock, bringing you world-class reports on everything from local and regional news to the latest international stories and the most dramatic footage from around the world. It takes meetings, research, phone calls, and emails. And that's before we even get out of the newsroom and onto the set. I'm Anthony Ellis, a news reporter for EAC News. Thanks for watching. Cambodian tourist to China. I'm Kristen Winters. I'm a news reporter with EAC News. Thank you for watching. I'm Darshana Gauchan, EAC News reporter. Thanks for watching us. I'm Dekha Nim, Sales and Marketing Manager at EAC News. Thank you for joining us. I am Honsrewat, EAC News Channel Manager. Thank you for watching us.
EAC News English language news show, Cambodia's most comprehensive, the Daily Roundup on the EAC News channel, shooting interviews into the field. And those pieces to camera. Join us and subscribe. We wouldn't want you to miss a thing. The Daily Roundup on the EAC News channel. EAC News, Cambodia made clear. You're watching EAC News. Thanks for joining us. Cheyo គណៈបកប្រជាជនកម្ពុជាដល់រុងរឿងគណៈបកប្រជាជនកម្ពុជាការពារនិងលើកស្ទួយផលប្រយោជន៍របស់ប្រជាជន 1. ថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមដើម្បីធានាភាពសុខសាន្តរបស់ប្រជាជននិងការអភិវឌ្ឍប្រទេសជាតិ 2. ផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបន្តអនុវត្តការមិនយកកម្រៃសេវាលើការចុះបញ្ជីកំណើតបញ្ជីអាពាហ៍ពិពាហ៍បញ្ជីមរណភាពការផ្ដល់សៀវភៅស្នាក់នៅសៀវភៅគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ 3. បន្តមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារជួយកសិករក្នុងការពង្រីកផលិតកម្មនិងការរកទីផ្សារលក់កសិផលដោយថ្លៃសមរម្យបែងចែកដីនិងផ្ដល់កម្មសិទ្ធិដីជូនគ្រួសារក្រីក្រគ្មានដីដែលបានអនុវត្តតាមលក្ខខណ្ឌសម្បទានដីសង្គមគិច្ចទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋតាមគោលការណ៍ដែលរដ្ឋបានកំណត់ 4. បន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងៗទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តកាត់បន្ថយចំណាយសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋតាមរយៈយន្តការនៃការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកនិងថ្លៃអគ្គិសនីសម្រាប់ប្រជាជនទូទៅ 5. លើកកម្ពស់ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពបន្តអភិវឌ្ឍគ្រប់ឃុំសង្កាត់ឲ្យមានផ្លូវគមនាគមន៍កាន់តែល្អតាមរយៈការជួសជុលថែទាំផ្លូវជាប្រចាំការស្ថាបនាផ្លូវថ្មីថែមទៀតនិងការលើកកម្ពស់ផ្លូវពីផ្លូវដីទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងមានអគ្គិសនីនិងទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់មានប្រព័ន្ធធារាសាស្ត្រកាន់តែប្រសើរឡើងនិងមានសេវាទូរគមនាគមន៍ប្រកបដោយគុណភាព 6. បន្តដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបន្តកែសម្រួលនិងដំឡើងប្រាក់សោធននិវត្តន៍របស់អតីតមន្ត្រីរាជការនិងអតីតយុទ្ធជនបន្តដំឡើងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតព្រមទាំងរក្សាអត្ថប្រយោជន៍ផ្សេងសម្រាប់កម្មករនយោជិតបន្តអនុវត្តគោលការណ៍មិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតលើកកម្ពស់ការការពារសិទ្ធិនិងផលប្រយោជន៍កម្មករទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធបន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ Covid-19 និងបន្តអនុវត្តកម្មវិធីឧបត្ថម្ភស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រនិងកម្មវិធីឧបត្ថម្ភកម្មការិនីមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំ 7. លើកកម្ពស់ការផ្ដល់សេវាថែទាំសុខភាពប្រកបដោយគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជនបន្តផ្ដល់សេវាថែទាំសុខភាពបឋមនៅមណ្ឌលសុខភាពនិងសេវាបង្ការធ្វើរោគវិនិច្ឆ័យព្យាបាលថែទាំ
និងស្ដារនីតិសម្បទានៅតាមមន្ទីរពេទ្យរដ្ឋទូទាំងប្រទេសដោយមិនបង់ថ្លៃជូនប្រជាជនក្រីក្រនិងងាយរងគ្រោះតាមរយៈកម្មវិធីមូលនិធិសមត្ថសុខាភិបាលពង្រីកសាលាបឋមសិក្សាដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យដល់គ្រប់ឃុំនិងបង្កើនវិទ្យាល័យនៅតាមស្រុកយុវជនទទួលបានឱកាសក្នុងការរៀនសូត្របណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមានការងារធ្វើ 8. ពង្រឹងការគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍តាមច្បាប់ជាធរមានលើកកម្ពស់ការងារបង្ការទប់ស្កាត់និងបង្ក្រាបការលួចជ្រៀតចូលការស្នាក់នៅនិងការធ្វើសកម្មភាពខុសច្បាប់របស់ជនបរទេសដែលបានចូលមកកម្ពុជាសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងគណៈបកប្រជាជនកម្ពុជាអនុវត្តកម្មវិធីគោលនយោបាយជាអាទិភាពកម្មវិធីទី1ការផ្ដល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកលដោយចាប់ផ្ដើមពី 1. ការផ្ដល់សេវាថែទាំសុខភាពជូនគ្រួសារងាយរងហានិភ័យប្រមាណជាង 45,000 គ្រួសារស្មើនឹងសមាជិកសរុបជាង 1,500,000 នាក់តាមរយៈការប្រើប្រាស់មូលនិធិសមត្ថភាពសុខាភិបាលនិង 2. ការពង្រីករបបថែទាំសុខភាពរបស់បសសទាំងសម្រាប់កម្មករនយោជិតនិងសម្រាប់មន្ត្រីសាធារណៈដែលគ្របដណ្ដប់បន្ថែមដល់សមាជិកគ្រួសារនិងអ្នកក្នុងបន្ទុករបស់ពួកគាត់ប្រមាណជាង 3 លាននាក់តាមគោលការណ៍ស្ម័គ្រចិត្តជាសរុបគម្រោងទាំងពីរនេះនឹងធ្វើឲ្យប្រជាជនប្រមាណ 7,400,000 នាក់មានលទ្ធភាពទទួលបាននូវរបបសន្តិសុខសង្គមផ្នែកសេវាថែទាំសុខភាពកម្មវិធីទី2ការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅទូទាំងប្រទេសដែលមានចំនួនប្រមាណជាង 1,500,000 នាក់នៅតាមបណ្ដាគ្រឹះស្ថានបណ្ដុះបណ្ដាលវិជ្ជាជីវៈនានារបស់រដ្ឋក្នុងកម្រិតសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈកម្រិត1ដោយមិនបង់ថ្លៃសិក្សានិងទទួលបាននូវប្រាក់ឧបត្ថម្ភប្រចាំខែកម្មវិធីទី3ការធ្វើស្ថាបនិកពាណិជ្ជកម្មកម្មវិធីជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រក្រុមជនងាយរងគ្រោះនៅក្នុងគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅក្នុងគ្រាមានវិបត្តិសេដ្ឋកិច្ចនិងគ្រាមានគ្រោះអាសន្នដើម្បីជួយទ្រទ្រង់និងផ្ដល់ការគាំពារទាន់ពេលនិងក្នុងលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋជាពិសេសគ្រួសារក្រីក្រនិងងាយរងគ្រោះនិងគ្រួសារងាយរងហានិភ័យទៅតាមស្ថានភាពជាក់ស្ដែងនៃវិបត្តិឬគ្រោះអាសន្ននៅតាមគ្រប់ទីតាំងភូមិសាស្ត្រទូទាំងប្រទេសដែលនឹងគ្របដណ្ដប់លើប្រជាជនសរុបប្រមាណ 4,300,000 នាក់កម្មវិធីទី4ការដាក់ចេញនិងការជំរុញអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យមានលទ្ធភាពចូលរួមទៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបានផលប្រយោជន៍ពីប្រព័ន្ធគាំពារសង្គមផ្លូវការតាមរយៈ 1. ការផ្ដល់នូវការគាំពារនិងការបង្កើតនូវបរិយាកាសអំណោយផលសម្រាប់ការធ្វើធុរកិច្ចនិងពាណិជ្ជកម្មព្រមជាមួយនឹងការផ្ដល់នូវការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដល់ក្រុមហ៊ុនសហគ្រាសធុនមីក្រូតូចនិងមធ្យមនិង 2. ការផ្ដល់ការគាំពារសង្គមដល់បុគ្គលស្វ័យនិយោជនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដោយផ្ដោតការយកចិត្តទុកដាក់ជាបឋមលើការផ្ដល់សេវាថែទាំសុខភាពនៅក្រៅមូលនិធិសមត្ថភាពសុខាភិបាលកម្មវិធីទី5ការដាក់ចេញនូវយន្តការសម្របសម្រួលនិងកម្មវិធីហិរញ្ញប្បទានសម្ដៅលើកស្ទួយផលិតកម្មរកទីផ្សារនិងរក្សាលំនឹងថ្លៃកសិផលសំខាន់ៗក្នុងកម្រិតសមរម្យតាមរយៈការដាក់ចេញនូវកញ្ចប់ថវិកាជាក់លាក់ដោយចាប់ផ្ដើមពីចំនួន$100 លានអាមេរិកនិងអាចវិភាគថវិកាបន្ថែមប្រសិនបើមានតម្រូវការចាំបាច់ដើម្បីធ្វើអន្តរាគមន៍ឲ្យបានទាន់ពេលក្នុងការទិញកសិផលពីប្រជាកសិករ
ជាមួយនឹងគោលដៅរក្សាស្ថិរភាពថ្លៃនៅរាល់រដូវប្រមូលផលជាពិសេសលើផលិតផលកសិកម្មមួយចំនួនជាអាចស្រូវស្វាយកែវរមៀតមានបៃលិនស្វាយចន្ទីដំឡូងពោតនិងផលិតផលផ្សេងទៀតតាមការចាំបាច់កម្មវិធីទី6ការរៀបចំចាត់បញ្ជូនមន្ត្រីបច្ចេកទេសផ្ដល់សេវាកសិកម្មឲ្យបានគ្រប់ឃុំទាំងអស់នៅទីជនបទទូទាំងប្រទេសដើម្បីជំរុញការលើកកម្ពស់ផលិតភាពកសិកម្មនិងជួយដល់គ្រួសារកសិករក្នុងការលើកស្ទួយផលិតផលកសិកម្មរបស់ខ្លួនសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងនិងការអភិវឌ្ឍវប្បធម៌និងសាសនា 1. ការអភិរក្សនិងការអភិវឌ្ឍវប្បធម៌ថែរក្សាការពារអភិរក្សបេតិកភណ្ឌវប្បធម៌ជាតិឲ្យធានាបានសុវត្ថិភាពសុខដុមភាពនិងវឌ្ឍនភាពប្រកបដោយនិរន្តរភាពស្របតាមទិសស្លោកកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌បន្តស្នើសុំបញ្ចូលបេតិកភណ្ឌវប្បធម៌និងប្រវត្តិសាស្ត្រកម្ពុជាទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិស្មារតីចងចាំពិភពលោកនិងបណ្ដាញទីក្រុងដែលមានភាពច្នៃប្រឌិតរបស់អង្គការ UNESCO ធ្វើបច្ចុប្បន្នភាពបញ្ជីសារពើភណ្ឌបេតិកភណ្ឌវប្បធម៌ជាតិទប់ស្កាត់ថែទាំនិងជួសជុលសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិដែលប្រឈមនឹងគ្រោះថ្នាក់ឬឈានទៅរកការបាត់បង់ពង្រឹងយន្តការទាមទារយកត្រឡប់មកវិញនៅវត្ថុបុរាណខ្មែរដែលត្រូវបានលួចនិងកាន់កាប់ខុសច្បាប់ទាំងក្នុងនិងក្រៅប្រទេសព្រមទាំងលើកកម្ពស់ការយល់ដឹងនិងការចូលរួមពីសាធារណជនក្នុងការថែរក្សាការពារបេតិកភណ្ឌវប្បធម៌ជាតិទាំងរូបីនិងអរូបីលើកស្ទួយតម្លៃវប្បធម៌ជាតិដោយបន្តលើកកម្ពស់ការយល់ដឹងការយកចិត្តទុកដាក់និងការចូលរួមរបស់មហាជនបន្តពង្រឹងនិងពង្រីកវិសាលភាពនៃការផ្សព្វផ្សាយវប្បធម៌ជាតិឲ្យកាន់តែទូលំទូលាយតាមរយៈការសម្ដែងការរៀបចំមហោស្រពនិងការតាំងពិព័រណ៍ពង្រឹងនិងពង្រីកតួនាទីរបស់សារមន្ទីរក៏ដូចជាទីតាំងវប្បធម៌ផ្សេងៗបង្កើនការជួយទ្រទ្រង់ដល់សិល្បករផលិតករអង្គការសមាគមនិងសហគ្រិនដែលប្រកបអាជីពក្នុងវិស័យវប្បធម៌ជំរុញការពង្រីកទីផ្សារផលិតផលវប្បធម៌និងទីផ្សារការងារក្នុងវិស័យវប្បធម៌និងសិល្បៈលើកទឹកចិត្តនិងជំរុញការច្នៃប្រឌិតបង្កើតស្នាដៃថ្មីនិងជំរុញការផ្សព្វផ្សាយផលិតផលវប្បធម៌កម្ពុជា 2. ការអភិរក្សនិងការអភិវឌ្ឍវិស័យសាសនាគោរពសេរីភាពខាងជំនឿនិងការប្រណិប័តខាងផ្លូវសាសនាលើកស្ទួយព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនិងគាំទ្រការគោរពប្រតិបត្តិសាសនាផ្សេងៗទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាពង្រឹងសុខដុមនីយកម្មរវាងគ្រប់សាសនាជាតិសាសន៍នៅក្នុងព្រះរាជាណាចក្រកម្ពុជាបន្តពង្រឹងពង្រីកការអប់រំពុទ្ធិកសិក្សាពីកម្រិតបឋមសិក្សាដល់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាថែរក្សាមរតកប្រពៃណីនិងទំនៀមទម្លាប់ក្នុងវិស័យពុទ្ធចក្របណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យសាសនាបណ្ដុះបណ្ដាលធនធានព្រះសង្ឃប្រកបដោយចំណេះដឹងជំនាញនិងគុណធម៌ប្រកាន់ក្រឹតវិន័យបានខ្ជាប់ខ្ជួនតាមពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតការកសាងសមត្ថភាពនិងការអភិវឌ្ឍធនធានមនុស្ស 1. ការអភិវឌ្ឍវិស័យអប់រំវិទ្យាសាស្ត្របច្ចេកទេសនិងបណ្ដុះបណ្ដាលមុខជំនាញវិជ្ជាជីវៈបន្តជំរុញការអភិវឌ្ឍធនធានមនុស្សលើគ្រប់វិស័យប្រកបដោយគុណភាពបង្កើនគុណភាពអប់រំនិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីឆ្លើយតបទៅនឹងទីផ្សារការងារ
បន្តអនុវត្តគោលនយោបាយជាតិស្ដីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយផ្ដោតជាពិសេសលើការអភិវឌ្ឍកម្លាំងពលកម្មប្រកបដោយចំណេះដឹងនិងជំនាញបន្តពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយជំរុញការអនុវត្តកម្មវិធីបណ្ដុះបណ្ដាលផ្អែកលើសមត្ថភាពនិងវិធីសាស្ត្របង្រៀនតាមបរិបទបដិវត្តន៍ឧស្សាហកម្មទី4បន្តការកែតម្រង់វិស័យអប់រំដោយផ្ដោតលើអាទិភាព8ចំណុចរួមមាន 1. កម្មវិធីកែតម្រង់សាលារៀន 2. ការអភិវឌ្ឍគ្រូបង្រៀន 3. ការអប់រំ Digital 4. ការអប់រំវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា5. ការលើកកម្ពស់សុខភាពសិក្សា 6. ការអភិវឌ្ឍយុវជន 7. ការបង្កើនមជ្ឈមណ្ឌលឧត្តមភាពនៅគ្រឹះស្ថានឧត្តមសិក្សានិង 8. ការកសាងប្រព័ន្ធនិងអភិវឌ្ឍសមត្ថភាពបន្តជំរុញការបង្កើនថ្នាក់មត្តេយ្យសិក្សាគ្រប់រូបភាពពង្រីកសាលាបឋមសិក្សាឲ្យបានដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យនៅលើមូលដ្ឋានសាលាបឋមសិក្សាដែលមានសក្តានុពលឲ្យបានដល់គ្រប់ឃុំបង្កើនចំនួនវិទ្យាល័យនៅតាមស្រុកនីមួយៗពង្រឹងការគ្រប់គ្រងវិទ្យាល័យធនធានពង្រីកចំនួនសាលាជំនាន់ថ្មីនៅគ្រប់កម្រិតពង្រឹងការគ្រប់គ្រងមជ្ឈមណ្ឌលសិក្សាសហគមន៍និងបង្កើតមជ្ឈមណ្ឌលសិក្សាពេញមួយជីវិតលើកកម្ពស់តម្លៃវិជ្ជាជីវៈនិងកិត្តិយសគ្រូបង្រៀនតាមរយៈការធ្វើកំណែទម្រង់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូការបង្កើនបៀវត្សជូនគ្រូបង្រៀនដើម្បីកែលម្អលក្ខខណ្ឌការងារនិងការរស់នៅការអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំ 2. ការលើកកម្ពស់សុខភាពប្រជាជនពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនដោយបន្តអភិវឌ្ឍវិស័យសុខាភិបាលសម្ដៅធានាឲ្យប្រជាពលរដ្ឋគ្រប់រូបរស់នៅប្រកបដោយសុវត្ថិភាពនិងសុខភាពល្អបន្តជំរុញការអនុវត្តផែនការយុទ្ធសាស្ត្រសុខាភិបាលតាមរយៈការពង្រឹងការគ្រប់គ្រងប្រព័ន្ធសុខាភិបាលជាពិសេសការលើកកម្ពស់ការផ្តល់សេវាថែទាំសុខភាពមានគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជននៅទូទាំងប្រទេសពង្រឹងភាពធន់ប្រព័ន្ធសន្តិសុខសុខភាពដោយផ្ដោតជាចម្បងលើការពង្រឹងសមត្ថភាពប្រព័ន្ធសុខាភិបាលក្នុងការត្រៀមលក្ខណៈគ្រប់ជ្រុងជ្រោយដើម្បីឆ្លើយតបទាន់ពេលប្រកបដោយប្រសិទ្ធភាពទៅនឹងការផ្ទុះរាតត្បាតឡើងវិញនៃជំងឺ COVID-19 ឬការលេចឡើងនៃជំងឺឆ្លងកាចសាហាវផ្សេងៗនិងគ្រោះអាសន្នឬការគំរាមកំហែងសុខភាពសាធារណៈលើកកម្ពស់ទំនើបភាវូបនីយកម្មប្រព័ន្ធផ្ដល់សេវាថែទាំសុខភាពកសាងភាពជាដៃគូរវាងផ្នែកសាធារណៈនិងឯកជនក្នុងការលើកកម្ពស់សេវាបង្ការព្យាបាលនិងថែទាំសុខភាពដោយផ្ដោតលើការផ្ដល់សេវាសុខាភិបាលការអភិវឌ្ឍសមត្ថភាពធនធានមនុស្សសុខាភិបាលនិងការប្រើប្រាស់បច្ចេកវិទ្យា Digital និងបច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍ក្នុងវិស័យសុខាភិបាល 3. ការពង្រឹងប្រព័ន្ធស្បៀងពង្រឹងប្រព័ន្ធស្បៀងដែលផ្ដល់សន្តិសុខស្បៀងនិងអាហារូបត្ថម្ភសម្រាប់ប្រជាជនគ្រប់រូបព្រមទាំងគិតគូរពីចីរភាពសេដ្ឋកិច្ចជីវភាពសង្គមនិងចីរភាពបរិស្ថានដើម្បីសម្រេចគោលដៅនេះគោលនយោបាយសំខាន់ៗរួមមានបន្តលើកកម្ពស់របបអាហារសុខភាពបន្តពង្រឹងភាពធន់លើមុខរបរចិញ្ចឹមជីវិតនិងភាពធន់ក្នុងប្រព័ន្ធស្បៀងដើម្បីឆ្លើយតបទៅនឹងវិបត្តិនិងបញ្ហានានាដែលអាចកើតឡើងជាយថាហេតុបន្តពង្រឹងអភិបាលកិច្ចដើម្បីធ្វើឲ្យប្រព័ន្ធស្បៀងកាន់តែមានបរិយាបន្នតាមរយៈការបន្តរៀបចំកិច្ចសន្ទនាការសម្របសម្រួលនិងកិច្ចសហប្រតិបត្តិការជាមួយគ្រប់តួអង្គពាក់ព័ន្ធក្នុងប្រទេសតំបន់និងពិភពលោកសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងគោលនយោបាយស្ដីពីការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទការជំរុញពាណិជ្ជកម្មការគ្រប់គ្រងដីធ្លីការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថាននិងការអភិវឌ្ឍទេសចរណ៍
ភិវឌ្ឍវិស័យកសិកម្មគណៈបកប្រជាជនកម្ពុជាបន្តធ្វើទំនើបកម្មក្នុងវិស័យកសិកម្មបង្កើនផលិតភាពធ្វើពិពិធកម្មអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រក្នុងខ្សែច្រវាក់តម្លៃកសិកម្មលើកកម្ពស់សុវត្ថិភាពផលិតផលកសិកម្មនិងបង្កើនការនាំចេញដោយអនុវត្តឲ្យមានប្រសិទ្ធភាពគោលនយោបាយជាតិអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2022-2030បន្តពង្រឹងសមត្ថភាពផលិតដល់កសិករនិងសហគមន៍កសិកម្មពង្រឹងខ្សែច្រវាក់ផ្គត់ផ្គង់សម្រាប់ការកែច្នៃផលិតផលកសិកម្មបង្កើនសមត្ថភាពកែច្នៃផលិតផលកសិកម្មតាមរយៈការអនុវត្តយន្តការផលិតកម្មកសិកម្មអនុវត្តផែនការការងារបច្ចេកទេសសម្ដៅធានាឲ្យមានអាហារដែលមានសុវត្ថិភាពនិងមានអាហារូបត្ថម្ភគ្រប់គ្រាន់ពង្រឹងប្រព័ន្ធស្បៀងអាហារតាមរយៈការធ្វើទំនើបកម្មផលិតកម្មស្បៀងអាហារដើម្បីលើកកម្ពស់សន្តិសុខស្បៀងនិងអនុវត្តផែនទីបង្ហាញផ្លូវស្តីពីប្រព័ន្ធស្បៀងសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនៅកម្ពុជាឆ្នាំ2030គណៈបកប្រជាជនកម្ពុជាដាក់ចេញនូវគោលនយោបាយបន្តគាំទ្រការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារនិងពាណិជ្ជកម្មបង្កើនការផ្គត់ផ្គង់សត្វលើកកម្ពស់សុខភាពសត្វនិងសុខុមាលភាពសាធារណៈពង្រឹងភាពជាដៃគូជាមួយសហគមន៍ចិញ្ចឹមសត្វពង្រឹងការអនុវត្តច្បាប់ស្តីពីសុខភាពសត្វនិងផលិតកម្មសត្វព្រមទាំងពង្រីកសេវាកម្មព័ត៌មានទីផ្សារកសិកម្មបែប Digital ឲ្យបានទូលំទូលាយដល់កសិករគណៈបកប្រជាជនកម្ពុជាបន្តបង្កើនការគ្រប់គ្រងធនធានព្រៃឈើដោយខិតខំជំរុញការគ្រប់គ្រងនិងអភិវឌ្ឍព្រៃឈើនិងសត្វព្រៃការបង្កើនប្រសិទ្ធភាពការអភិវឌ្ឍព្រៃឈើសហគមន៍ការអនុវត្តប្រព័ន្ធកសិរុក្ខាកម្មការលើកកម្ពស់ការគ្រប់គ្រងជីវៈចម្រុះនិងការជំរុញការដាំឈើឡើងវិញជាពិសេសប្រភេទពូជឈើដែលមានតម្លៃសេដ្ឋកិច្ចបន្តការចុះបញ្ជីដីព្រៃឈើនិងដីព្រៃសហគមន៍ព្រៃឈើបង្កើនការពិនិត្យតាមដានការអនុវត្តសម្បទានដីសេដ្ឋកិច្ចនិងពង្រឹងការអនុវត្តច្បាប់ស្តីពីព្រៃឈើឲ្យមានប្រសិទ្ធភាពខ្ពស់បន្តអនុវត្តផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យជលផលពង្រឹងការគ្រប់គ្រងនិងការអភិវឌ្ឍសហគមន៍នេសាទបង្កើនការស្រាវជ្រាវនិងផ្សព្វផ្សាយបច្ចេកទេសវារីវប្បកម្មកែលម្អពូជត្រីនិងអភិរក្សពូជត្រីដែលមានតម្លៃសេដ្ឋកិច្ចខ្ពស់ជំរុញការអភិវឌ្ឍសមត្ថភាពនិងបច្ចេកវិទ្យាកែលម្អគុណភាពផលិតផលជលផលជំរុញវារីវប្បកម្មនិងចងក្រងបណ្ដុំវារីវប្បករដោយអនុវត្តនូវយន្តការផលិតកម្មវារីវប្បកម្មតាមកិច្ចសន្យានិងបន្តពង្រឹងការអនុវត្តច្បាប់ស្តីពីជលផលឲ្យមានប្រសិទ្ធភាពខ្ពស់បន្តលើកកម្ពស់គុណភាពនៃការអប់រំកសិកម្មតាមរយៈការអនុវត្តផែនការឆ្នាំ2030ពិសេសបណ្ដុះបណ្ដាលកសិករវ័យក្មេងជាមួយនឹងបច្ចេកវិទ្យាកសិកម្មថ្មីៗនិង Digital ដោយផ្សារភ្ជាប់រវាងការស្រាវជ្រាវនិងការផ្សព្វផ្សាយតាមមុខជំនាញនីមួយៗឲ្យបានល្អប្រសើរពង្រីកបរិយាកាសគាំទ្រដល់អ្នកផលិតអ្នកកែច្នៃនិងអ្នកនាំចេញព្រមទាំងពង្រឹងកិច្ចសហប្រតិបត្តិការជាមួយគ្រប់ដៃគូពាក់ព័ន្ធទាំងអស់តាមអភិក្រមរដ្ឋឯកជនដៃគូអភិវឌ្ឍនិងសហគមន៍ដើម្បីជំរុញការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទគណៈបកប្រជាជនកម្ពុជាបន្តគោលនយោបាយជំរុញការអភិវឌ្ឍជនបទទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមគិច្ចដើម្បីលើកកម្ពស់គុណភាពនៃជីវិតរបស់ប្រជាជននិងប្រែក្លាយជនបទឲ្យទៅជាតំបន់ដែលមានភាពរីកចម្រើនជឿនលឿននិងស៊ីវិល័យស័ក្តិសមជាជនបទនៃប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050បន្តកែលម្អលក្ខខណ្ឌនៃការរស់នៅរបស់សហគមន៍ជនបទតាមរយៈការលើកកម្ពស់ការផ្តល់សេវាសង្គមនានាជាអាចសេវាអប់រំសេវាសុខាភិបាលសេវាទឹកស្អាតអនាម័យទូរគមនាគមន៍ជាដើមពង្រឹងកិច្ចសហប្រតិបត្តិការសម្របសម្រួលនិងគៀកោធនធានដើម្បីពង្រីកវិសាលភាពនៃការផ្តល់សេវាផ្គត់ផ្គង់ទឹកស្អាតនិងលើកកម្ពស់អនាម័យជនបទឲ្យកាន់តែខ្លាំងក្លានិងមានប្រសិទ្ធភាពថែមទៀតដោយបន្តជំរុញការអនុវត្តផែនការសកម្មភាពផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យជនបទឲ្យបានសម្រេចអត្រាគ្របដណ្ដប់ 90% នៅឆ្នាំ2023និង 100% នៅឆ្នាំ2030បន្តជំរុញការលើកកម្ពស់ជីវភាពប្រជាជននៅជនបទតាមរយៈការស្ដារការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ដឹកជញ្ជូននៅជនបទលើកកម្រិតផ្លូវជនបទពីផ្លូវក្រាលគ្រោះក្រហមទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុង
សម្ដេចធានាបានការប្រើប្រាស់យូរអង្វែងការផ្សារភ្ជាប់សកម្មភាពធុរកិច្ចផ្សេងៗរវាងតំបន់ជនបទនិងទីប្រជុំជនបន្តយកចិត្តទុកដាក់លើការថែទាំជួសជុលផ្លូវជនបទជាប្រចាំពង្រឹងការងារតាមដានត្រួតពិនិត្យនិងវិយតម្លៃការអនុវត្តគម្រោងការរៀបចំចងក្រងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធការគ្រប់គ្រងដីចំណីផ្លូវនិងសកម្មភាពពិពិធកម្មសកម្មភាពសេដ្ឋកិច្ចជនបទដើម្បីបង្កើនប្រាក់ចំណូលប្រចាំថ្ងៃតាមគ្រួសារនីមួយៗនៅសហគមន៍ជនបទឲ្យមានជីវភាពសមរម្យដោយជំរុញការងារដាំដុះដំណាំការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារសិប្បកម្មសេវាកម្មខ្នាតតូចការប្រកបរបរអាជីវកម្មសហគ្រាសខ្នាតគ្រួសារការសាងសង់ផ្សារជនបទជាដើមបន្តអភិវឌ្ឍតំបន់ដែលមានជនជាតិដើមភាគតិចរស់នៅឲ្យរីកចម្រើនទាំងខាងសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ធានាសិទ្ធិទទួលបានការការពារដោយច្បាប់និងវិធានការសង្គមនានាដែលឆ្លើយតបទៅនឹងតម្រូវការចាំបាច់ជាមូលដ្ឋានសម្រាប់ការរស់នៅប្រកបដោយភាពថ្លៃថ្នូរព្រមទាំងការគោរពចំពោះទំនៀមទម្លាប់ប្រពៃណីភាសាជំនឿនិងជនជាតិដើមភាគតិចការជំរុញពាណិជ្ជកម្មគណៈបកប្រជាជនកម្ពុជាមានគោលនយោបាយបន្តពង្រឹងការគ្រប់គ្រងទីផ្សារនិងការពារផលប្រយោជន៍អ្នកផលិតនិងអ្នកប្រើប្រាស់តាមរយៈការជំរុញបង្កើតទីផ្សារនៅមូលដ្ឋានសម្រាប់អាជីវករសហគ្រិននិងកសិករខ្នាតតូចនិងអភិវឌ្ឍខ្សែច្រវាក់តម្លៃនិងផ្គត់ផ្គង់ដើម្បី